ជាអវកាសក្រុមហ៊ុន Boeing បានចុះមកដល់ផែនដីវិញហើយនៅក្រោយបញ្ចប់ការធ្វើតេស្តសំខាន់មួយជាសម្រាប់ដឹកអវកាសជានិកដែលអភិវឌ្ឍដោយក្រុមហ៊ុន Boeing បានចុះមកដល់រដ្ឋ New Mexico របស់អាមេរិកកាលពីថ្ងៃពុធសប្តាហ៍នេះក្រោយត្រឡប់មកពីស្ថានីយ៍អវកាសអន្តរជាតិ ISS ខណៈដែលវាគឺជាការធ្វើតេស្តហោះហើរយ៉ាងសំខាន់មួយដើម្បីឲ្យយានអវកាសនោះឈានទៅក្លាយទៅជាយានជំនិះថ្មីបន្ទាប់ទៀតរបស់ទីភ្នាក់ងារអវកាស NASA សម្រាប់ការងារដឹកជញ្ជូនអវកាសជានិកឡើងទៅកាន់លំហអវកាសនេះបើយោងតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃប្រហ័សទី26ខែឧសភាឆ្នាំ2022យាន CST 100 Starliner ត្រូវបានបង្ហោះឡើងទៅកាន់ស្ថានីយ៍ ISS កាលពីជិត1សប្តាហ៍មុនវាបានចុះមកដល់លើវាលខ្សាច់នៃមជ្ឈមណ្ឌលអវកាស Wilson Space Harbor នៅក្នុងរដ្ឋ New Mexico ដោយប្រើចាត់យោងកាលពីវេលាយប់ថ្ងៃពុធម៉ោងនៅក្នុងតំបន់នៅសហរដ្ឋអាមេរិកកាលពីឆ្នាំ2019ក្រុមហ៊ុន Boeing ធ្លាប់បានធ្វើតេស្តស្រដៀងគ្នាជាលើកដំបូងម្ដងរួចមកហើយប៉ុន្តែវាបានទទួលបរាជ័យក្រោយជានអវកាសនោះជួបបញ្ហាផ្នែកប្រព័ន្ធគ្រប់គ្រងរបស់វា។